្នាលាបផ្សែងអង្គុយខ្លាទេអើយហត់ដល់មើលជិះខំណាស់ណាមួយពេលគេលឿនអត់ខ្លាំងរត់ពេកហ្នឹងហើយខ្លាចមានហ្នឹងមិនអីខ្លួនខ្ញុំខំមើលដាក់អីហើយលឿនហ្នឹងលឿនណាខ្ញុំយកតាំងអីខ្លួនឯងណាខ្ញុំតាំងមើលបាត់ទៅគូទេទៅបាយពួកឯងតាអញស្ងាត់មិនទេឡើយណាតាំងពីនិយាយរំតាំងអាពីអាសូនទៅនឹងហ្នឹងអាសូនទៅលេងដើមទៅណាអាសូនទៅនឹងហ្នឹងផ្ទះកវ៉ៃលេងមកហ្នឹងរៀងជាយាងមានស្មៀវទៅតែមែនទៅស្ងាត់ស្ងាត់ដល់ហ្នឹងបានបានបដិហិតI'm not going to do it.
្នាលាបម្សៅអង្គុយនិយាយរឿងអីខ្លះទេអើយហត់ក្រៅមកជិះខំតែណាបួនពេកគេលេងអត់ខ្លាំងដល់ពេកហ្នឹងហើយខ្លាចមានហ្នឹងមិនអីខ្លួនខ្ញុំខំមកដាក់អីហើយលៀងហ្នឹងបាយបាយបដៃហ្នឹងThank you.